យេស៊ូវបងប្អូនប្រុសស្រីពុកម៉ែយេស៊ូវថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់សប្បាយចិត្តមែនទេថ្ងៃនេះខ្ញុំសូមជួបបាត់ជួនដល់សង្សារខ្ញុំណាសាអូនលឺអត់អីលឺអត់ណាអូខេលេងសូមចាប់បានមោទនភាពជាតិ